បាទសួស្តីបងប្អូនទាំងគ្នាថ្ងៃហ្នឹងគឺខ្ញុំធ្វើវីដេអូខ្លីទេប្រាប់ពីរបៀប download កម្មវិធីនេះបាទតែកម្មវិធីហ្នឹងគឺខ្ញុំធ្លាប់បានប្រាប់ម្ដងហើយតែអាវីដេអូនេះគឺខ្ញុំប្រាប់ពីរបៀប download វាតែម្ដងប្រាប់សារដើមឲ្យអ្នកមកក្រោយបានដឹងនឹងការ download កម្មវិធីហ្នឹងអញ្ចឹងណាហើយអ្នកបាន download ហើយគឺដឹងហើយថាកម្មវិធីហ្នឹងវាល្អមិនព្រោះវាអាច download mod ល្បីល្បី mod លយលយជាច្រើនដូច mod All Crash mod អឺអា mod កាយវិការដែលកំពុងល្បីបងប្អូនឥឡូវគឺខ្ញុំវាយ mod All Crash មួយសិនហើយបើបងប្អូនស្គាល់ឈ្មោះ mod ស្បាយស្បាយផ្សេងទៀតគឺអាច download បានតែទាំងអស់ហ្នឹងបាទអេបាទគឺអាចអត់ខ្លះបាទវាមិនមែនបានទាំងអស់ទេតែភាគច្រើននេះគឺ mod All Crash ហ្នឹងគឺសុទ្ធតែ mod លយលយចឹងណាបងប្អូនឥឡូវគឺខ្ញុំនឹងវាយ mod កាយវិការមួយសិនបាទខ្ញុំហៅ mod កាយវិការចឹងនេះបាទគឺ mod ហ្នឹងគឺវា update តន់ឲ្យយើងមកបាទបើ mod ហ្នឹង update គឺនៅក្នុងកម្មវិធីហ្នឹងគឺវានឹងដាក់ update 1.9មកហ្មងបាទគឺវាឡូយមែនតើសម្រាប់បងប្អូនដែលចង់ download mod អីគឺមិនចាំបាច់បាក់ទៀតទេហើយកម្មវិធីហ្នឹងគឺវាល្បីយូរដែរខ្ញុំទៅមកប្រាប់ចឹងណាបងប្អូនហើយរបៀប download គឺមានអីបាក់ទេបងប្អូនគ្រាន់តែចុច link មកគឺនឹងមកដល់ផ្ទាំងនេះហើយបងប្អូនអុំក្រោមហើយនេះចុចតាមសញ្ញាក្រហមរបស់ខ្ញុំហ្នឹងទៅបាទចុចសញ្ញាក្រហមហើយគឺអូសមកក្រោមមកបាទគឺវាមានជាមួយនឹង file ដើម្បី download ហ្នឹងណាបងប្អូន download អាក្រោមគេមកក្រោយពី download អាក្រោមគេហើយនេះបាទបងប្អូនចុចអាក្រោមហ្នឹងហើយគឺវានឹង download ឲ្យយើងនេះម្ដងនេះគឺ download ហើយហើយហើយតែខ្ញុំ download ហើយអញ្ចឹងគឺខ្ញុំអត់ download ម្ដងទៀតទេនេះបាទគឺវា download ហើយខ្ញុំសង្ឃឹមថាបងប្អូននឹងចេះដំឡើងកម្មវិធីអញ្ចឹងណាបាទភាគច្រើនគឺចេះដំឡើងហើយហើយបងប្អូនតម្លើងហើយគឺវាបានតែម្ដងបាទនេះគឺមានអីបាក់ទេបាទហើយមួយទៀតគឺខ្ញុំចង់ប្រាប់ពីរបៀបប្រើកម្មវិធីហ្នឹងអញ្ចឹងណានេះមិនមែនរបៀបប្រើរបៀប download គ្រប់ mod ទាំងអស់អញ្ចឹងណាបងប្អូន down មកភ្លាមគឺនឹងអត់មានសញ្ញាគ្រីសគ្រប់ mod ទាំងទេនេះអាសញ្ញាគ្រីសហ្នឹងតើមានអាសញ្ញាគ្រីសហ្នឹងទើបយើងអាច download mod បានអញ្ចឹងណាហើយដើម្បីមានសញ្ញាគ្រីសហ្នឹងទាំងអស់បងប្អូនគ្រាន់តែចុចសញ្ញាខ្ចៅខាងគៀនោះបាទហ្នឹងសញ្ញាខ្ចៅហ្នឹងហើយបងប្អូនឃើញរូបកូនសោនៅលើបាទហើយនៅកតាលច្រឡំនៅលើហើយឃើញពួកកូនសោអត់មុនដំបូងគឺមិនមែនរូបកូនសោគឺរូបសញ្ញាត្រេ3ទេបាទហើយបងប្អូនគ្រាន់តែចុចអាកន្លែងហ្នឹងមកហើយចុចយកអាកតាមកគឺនឹងចេញរូបកូនសោហ្នឹងហើយនេះហើយបងប្អូនអាច down គ្រប់ mod បាទណាបាទហើយមានតែប៉ុណ្្នឹងដែររបៀបប្រើ mod ហើយនឹង download mod ជាច្រើនដែរណាហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរបាទ